អ្នកនាងមានសង្សារឬនៅមកខ្ញុំប្រាប់ថានៅតាបងគិតយ៉ាងម៉េចណាមានគិតយ៉ាងម៉េចគឺខ្ញុំគិតចង់សុំស្នេហ៍បានអាចដែរតែខ្ញុំមានលក្ខខណ្ឌខ្លាំងអូប្រាប់មកចុងខ្ញុំនឹងព្រមធ្វើតាមស្រឡាញ់ខ្ញុំតើតែកុំផឹកស្រាខ្ញុំឡើងកុំលួចចូលបាននេះជាបំរាមលក្ខខណ្ឌប៉ុណ្ណឹងបងអាចធ្វើបានអូនមិនបាច់ហាមប្រាមព្រោះបងត្រឹមត្រូវស្រាប់ហើយដាក់បំរាមហាមឆ្លើយធ្លាក់លូទៅគិតយ៉ាងណាលក្ខខណ្ឌទៀតគឺត្រូវដាក់ផ្លាកស្រឡាញ់ខ្ញុំហើយដើរមួយថ្ងៃ20ជុំតាមផ្លូវហើយនៅតាមផ្សារដាក់ផ្លាករវល់ដើរមានពេលណាធ្វើការតើបានលុយពីណារៀបការនឹងអូនថ្ងៃក្រោយឆ្លើយធ្លាក់លូទៅគិតយ៉ាងណាលក្ខខណ្ឌទៀតគឺត្រូវ